សងជីវិតពូទី4យើងមករត់ទៅបំណុលឈាមត្រូវសងដោយឈាមកុំថាអីវិញចឹងទូយើងគ្មានមេត្តាសម្រាប់អ្នកមានគុណរបស់ខ្ញុំទេលោកបងបងទេព្រោះគេជួយជីវិតខ្ញុំខ្ញុំអាចលោកធ្វើបាបគេទេព្រានាងឆាប់យើងចេញទៅមិនចេញទេឆាប់យើងទៅខ្ញុំមិនចេញទេអាយ៉ាព្រានាងហើយគេមិនគិតពីអារម្មណ៍ទុលបង្គំផងពួកគេសម្រាប់ពូទី4ហើយឆាប់ជិះចេញទៅខ្ញុំមិនចេញអីវ៉ាន់ឆាំងទូខ្ញុំបញ្ជាលោកក្នុងនាមជាព្រានាងដាក់វត្តចុះភ្លាមពួកគេសម្រាប់ពូទី4លោកពួកគេខុសតែបើលោកសម្រាប់ពួកគេគឺលោកជាអ្នកខុសវិញព្រានាងនគរមានច្បាប់យកច្បាប់កាត់ទោសពួកគេទៅលោកកំចេះព្រះនាងថ្ងៃនេះទូលបង្គំមិនអាចស្ដាប់បានទេអីវ៉ាន់ឆាក់ទូហើយខ្ញុំសុំបងលោកលើកលែងពួកគេទៅព្រះនាងហើយនេះក៏ព្រះនាងការពារពួកគេខ្ញុំបានប្រាប់លោកហើយពួកគេជួយជីវិតខ្ញុំខ្ញុំមិនឲ្យលោកធ្វើបាបពួកគេទេប្រហែលជាមិនត្រឹមតែមកពីគេជាអ្នកមានគុណទេសុំទោសពួកគេគ្រាន់តែជាអ្នកមានគុណរបស់ខ្ញុំប៉ុណ្ណោះមកធម្មតាព្រះនាងមកជាអ្វីក៏ទូលបង្គំធ្វើតាមដែរតែថ្ងៃនេះគឺមិនបានទេខ្ញុំមិនខ្វល់ទេថ្ងៃនេះទោះយ៉ាងណាក៏ដោយខ្ញុំមិនអាចលោកធ្វើបាបអ្នកមានខ្ញុំទេល្អបើត្រង់ចង់បែបនេះអីវិនចង់ទូសុំព្រះរាជាទានទោះលោកចង់យ៉ាងម៉េចអូព្រះនាងក្រនបើណាអីវិនចង់ទូហ៊ានវាយប្រនាងឲ្យរបួសផងមិនខ្លាចប្រអងម្ចាស់ជិញសម្លាប់អីទេប្រអងម្ចាស់ជិញសម្លាប់យើងឬក៏អត់ពួកឯងមិនបាច់ចេះដឹងទេថ្ងៃនេះពួកឯងសម្លាប់ពូទី4យើងអ៊ីវិនចឹងទូយើងត្រូវតែសងសឹកឲ្យពូទី4ហីអេលោកមិនទប់អ៊ីវិនស្រាប់ខ្ញុំសិនពូទី4លោកនៅកណ្ដាលទីក្រុងធ្វើបាបប្រជារាស្ត្រសាងតែអំពើអាក្រក់ពូយើងទៅភ្នែកពេកទៅយើងចេញមុខជួយទៅពូទី4លោកស្លាប់គឺដោយសារតែឧបទ្ទហេតុតែប៉ុណ្ណោះទេនិយាយតែប៉ុណ្ណាទោះជាពូទី4យើងខុសធ្ងន់យ៉ាងណាក៏ពួកឯងទាំងអស់គ្នាគ្មានសិទ្ធិទីទៀតដែរថ្ងៃនេះអ៊ីវិនឆឹងទូយើងត្រូវតែឲ្យពួកឯងសងបំណុលឈាមនេះណាWhat?
វិតឆាក់ទៅមកណាអើយកប៉ះខ្ញុំអីវិតឆាក់ទៅលោកហ៊ានវាយខ្ញុំផងអីចាំមើលចុះខ្ញុំនឹងទូប្រាប់បេដាឲ្យត្រង់បដៅលោកហើយសុំទូព្រះនាងហាសុំទូបានកាអីអេឯណាមនុស្សរត់បានហើយកុំឲ្យទូលមកគុំបានឃើញទៀតរត់ហើយអីនេះជាអ្វីដែលព្រះនាងចង់តតឃើញហើយហាអីវិនចង់ទូស្មោះត្រង់ចំពោះព្រះនាងណាមិនស្មានថាព្រះនាងខ្ញុំនឹងទូលមកគុំព្រោះតែមនុស្សមិនដែលស្គាល់មុខទូលមកគុំគិតថានៅក្នុងប្រទេសព្រះនាងអ៊ីវិនចង់ទូមិនស្មានមនុស្សមិនស្គាល់គ្នាផងអាអាអាខ្ញុំអេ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 មនុស្សមិនស្គាល់មុខអីទេក្នុងនោះមានម្នាក់ជាបងថ្លៃរបស់បងសឺមីងនៅមានម្នាក់ទៀតជាអ្នកមានគុណរបស់ខ្ញុំខ្ញុំមិនអាចនៅស្ងៀមទុកឲ្យពួកគេស្លាប់ទៅអ្នកក្លាហានទាំងអស់គ្នាទីនេះមានសុវត្ថិភាពហើយថ្ងៃក្រោយជួបគ្នានារីក្លាហានតើអាចប្រាប់ឈ្មោះផងបានទេគុណជួយជីវិតនេះថ្ងៃក្រោយខ្ញុំនឹងសងវិញលោកបងឈិនថ្ងៃក្រោយយើងមានឱកាសជួបគ្នាទៀតចំណែកឯឈ្មោះរបស់ខ្ញុំគង់មានថ្ងៃណាមួយលោកនឹងបានដឹងនៅនេះហើយខ្ញុំថាលោកបងឈិនខ្ញុំរត់ទៅសោកស្ដាយទៅទៀតបានជឿនៅនេះនិយាយអញ្ចឹងទៅហើយសង្ឃឹមថាជួបគ្នាលើក្រោយទៀតចុះលីហើយលីហើយអ្នកទាំងអស់គ្នាពួកយើងបែកគ្នាត្រឹមនេះចុះលបងឈិនថែខ្លួនថែខ្លួនផងថែខ្លួនទៅយើងអើយអីមិនឆន្ទូកូនប្រុសបុកក្រែងឯងជាមេតបទី1របស់មហាសួយឯងអើហេតុអីគាត់ចៅមួយប្រាក់អ្នកវាបានពុកសុំទោសកូនគ្មានសមត្ថភាពដំឡើយកូនអាចសម្លាប់មនុស្ស5នាក់នោះបានប៉ុន្តែមិនស្មានថាចុងក្រោយមានចោរស្រីបិទមុខម្នាក់នោះមិនមែនជាមនុស្សធម្មតាទេពុកខ្ញុំយល់ថារឿងនេះមិនធម្មតាទេខ្ញុំបានប្រយុទ្ធជាមួយនឹង5នាក់នោះរួចហើយខ្ញុំស្គាល់ពួកវាពីថ្ងៃនេះទៅខ្ញុំនឹងដើរក្នុងពិភពគុណដើម្បីសម្លាប់ពួកវានិងអាចសងសឹកឲ្យពូទី4ផងតែប៉ុណ្ណោះពុកអាយចាំទុកទៅឯងជាសេនាជំនិតប្រចាំកាយរបស់ព្រះអម្ចាស់យ៉ាងគួងគួរនីតិរបស់ឯងគឺការពារព្រះអម្ចាស់ឯងកុំខ្វល់ពីរឿងអីទាំងអស់ពុកតែគំនិតរបស់ពូទី4ចាំទុកចាំទុកធ្វើអ្វីទៅដោយកុំឲ្យតក់កហល់ពេកពាក្យចាស់ពោលថាបើចង់សុខសឹក10ឆ្នាំក៏វាមិនយឺតពេកឬពូទី4ឯងចាំយើងសើបឯបានដូចច្បាស់បានខ្ញុំនឹងស្ដាប់តាមពុកឯងឯងនិយាយថាឯងបានបៃចាញ់ស្រីម្នាក់ត្រូវហើយឆឹងទូមិនក៏បីនឹងពុកមិនក៏បីនឹងដូនតាគ្រួសារអ៊ីវិនសំពុកពីនេះចុះណាអើមណាពីនេះឯងបាក់កាអីពួកមិនបានកាអីនេះ
មានសិទ្ធិដឹងពីសមាជិក5នាក់នោះដែរទេនៅទេមានម្នាក់និយាយទៅម្ដងជាកូនប្រសារបស់លោកម្ចាស់លីយានមានរឿងយ៉ាងផងប៉ុន្តែលោកម្ចាស់ខ្ញុំក៏មិនច្បាស់ដែរបងប្អូនទី4ស្លាប់ពិតជាពាក់ព័ន្ធនឹងលីយានព្រោះនេះគឺមិនធម្មតាទេកុំឃើញលីយានកំពុងតែស្ថិតនៅពេញចិត្តតូចតាចមួយតែម្នាក់នេះមិនមែនធម្មតាទេណាគួងអើថ្ងៃនេះទៅយ៉ាងជើវិញហើយគេត្រូវធ្វើដំណើរវែងឆ្ងាយណាស់ហើយត្រូវដោះស្រាយរឿងគ្រោះទូរភិកទៀតយើងពិតជាមិនដាច់ចិត្តសោះព្រះអង្គម្ចាស់ជើងជួយដោះទុកលំបាករបស់ប្រជារាព្រះមហាសីគួរតែរីករាយទៅប្រើគួយអើពិតជាមនុស្សឆ្លាតមែនគិតគូរវែងឆ្ងាយណាស់ព្រះមហាសីខ្ញុំម្ចាស់ឮថាគ្រោះភ័យនៅយ៉ាងជ័យធ្វើឲ្យមនុស្សម្នាក្រខ្សត់សឹងតែសម្លាប់កូនចៅទៀតផងខ្ញុំម្ចាស់ចិត្តមិនដាច់ទេខ្ញុំម្ចាស់ប្រុងបរិច្ចាគគ្រឿងអលង្ការឲ្យព្រះអង្គម្ចាស់ជើងយកទៅដងអង្គជួយជន់រងគ្រោះព្រះមហាសីត្រង់ក្មេងល្អឯងនេះពិតជាយល់ចិត្តយើងមែនទេយើងក៏យកទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់យើងចេញមកដែរដើម្បីជួយយ៉ាងជើស្មោះនឹងមហាសួយមកចាប់ភូមិឋានលោកចង់សងសឹកឲ្យលបងធំដែរទេបាននេះថាមិញអបាច់វិញខ្ញុំឃើញតែប្រពន្ធនៅខាងក្រៅគេធ្វើដំណើរតែម្នាក់ឯងទេគេជាគិតកោសម្រាប់លោកម្ចាស់ធំកូនប្រុសរបស់លីយានលីស៊ឺមិញថាមិញឯងមកឃើញច្បាស់ហើយឃើញច្បាស់ហើយល្អណាស់ឱកាសសងសឹកមកដល់ហើយទៅទៅមើលទៅឈប់រតេឈប់រតេសិនអត់ទេអត់ទេកុំឈប់កុំឈប់កុំឈប់មកឈប់ខ្ញុំម្ចាស់រតេឈឺធ្វើដំណើរទៅធ្វើដំណើរទៅឥឡូវនៅឈឺទៀតទេឈឺបិទទៀតឈឺខ្លាំងណាស់គិតយ៉ាងម៉េចទៅអាយ
ឹងឈប់សិនទៅអត់ទេអត់ទេកុំឈប់អីមានដាស់តែមុនចាស់ខ្ញុំម្ចាស់តែតែមិនផ្លែទេអញ្ចឹងមិនបានមិនអីទេខាងមុខគឺលូចៅយើងសម្រាប់នៅលូចៅចុះត្រៃហើយត្រៃហើយយើងតែមុនចាស់ខ្ញុំម្ចាស់តែតែមិនផ្លែអីយ៉ាអីយ៉ាខ្ញុំម្ចាស់តែតែមិនផ្លែទេទុកប្រទេសចុះតែមិនផ្លែទេឲ្យលឿនឡើងណាព្រះបិតាសុំទុកប្រទេសចងលោកគ្រូច្រើនឆ្នាំមកនេះតែងផ្ទេក្បាច់គុណដល់ខ្លាំងពូកែដល់ខ្ញុំអូគ្រូដឹងថាឯងមានគំនុំសូមរីកាអ្នកនៅខាងក្នុងបានសម្រាប់ចោលអស់ហើយនៅសល់តែគ្មានម្នាក់គត់ជីស្មៅជីកទាំងរឹសគ្មានគំត្រូវទុកទេបាទចង់សងសឹក10ឆ្នាំក៏មិនយឺតពេលដែរយុយយុយបងសើមេយុយសប្បាយចិត្តណាស់នេះបំផុតបាត់ជោគបងហើយយុយព្រះបិតាអូនមិនក៏ព្រមឲ្យអូនមករៀងខ្លួនឯងសម្រាប់ចិត្តខ្លួនឯងតាហត់ទេលីសមីលីសមីសោកជីវិតបងប្រុសជាមកលបងសានលបងសានស្ដាប់ខ្ញុំបកស្រាយសិននោះជាការយល់ច្រឡំទេយល់ច្រឡំហ៎ឯងសម្លាប់បងប្រុសយើងនៅថាយល់ច្រឡំហ៎ប្រគល់ជីវិតភ្លាមជីចេញអត់ទេស៊ឺមេងលីស៊ឺមេងអញឆាប់ចេញមកសឹកសងស៊ីយើងមិនលើកលែងគ្រូសាលីទេយើងត្រូវតែសងសឹកបងប្រុសយើងគឺនាងអរគុណអ្នកនាងមហាសួយគ្មានអ្នកស្នងទេមើលទៅលីសមីងនេះទើបជាអនាគតស្ដេចផែនដីតើហេតុអីទៅយើឃើញគេមានគំនុំរំពាត់ខ្លួនលុតជង្គង់តែជង្គង់មិនដល់ដីមនុស្សម្នាក់នេះនឹងធ្វើការធំដូច្នេះហើយឯត្រូវការពីគេHmm.
ម៉េចក៏មិនទាន់រៀបចំប្រកាយទៀតអឺរៀបចំធ្វើអីគ្មានកិច្ចការដែលត្រូវធ្វើផងសំបីតែរបាយការណ៍ក៏ព្រះបិតាមិនអោយយើងមើលដែរទ្រង់ឲ្យកញ្ចាស់យ៉ាងសូននោះរាយការណ៍ទាំងអស់បានអញ្ចឹងរីបត្រាបានទំនេរហើយទំនេរនេះមិនមែនជាការទំនេរទេហើយយ៉ាព្រះបិតាលែងទុកចិត្តយើងទៀតហើយគ្រាន់តែបបាញ់សោះមិនមែនជារឿងធំឯណានេះច្បាស់ជាល្បិចរបស់យ៉ាងគួងបាទទោះជាយើងល្ងងក៏យើងអាចទាយដឹងដែរបានហើយត្រង់ឆាប់រៀបចំប្រកាយទៅទៅស្ដាប់ខ្ញុំម្ចាស់លេខបាត់ថ្មីប៉ុន្មានថ្ងៃនេះយើងអើមានចូលប្រជុំទេចង់ទៅយើងបដៅគេនៅថ្ងៃនេះមកឲ្យត្រូវ40ដំបងរួចគេសុំច្បាប់ឈឺមិនបានមកប្រជុំទេខ្ញុំម្ចាស់ស្ដាយក្រោយណាស់ដែលមិនបានអប់រំបុត្រម្នាក់នេះឲ្យបានល្អពេលនេះយើងអើកាន់តែផ្ដេសផ្ដាសហើយហើយកាគរុបច្បាប់គឺជាគោលការណ៍ចម្បងតាកតងដល់វាសនាមហាសួយយងអើគិតតែលេងសើចអញ្ចឹងពិតជាគួរឲ្យបារម្ភខ្លាំងណាស់ខ្ញុំម្ចាស់ចង់ទៅយ៉ាងជើទៅមើលព្រះអង្គម្ចាស់ជីងតើគ្រប់គ្រងបានល្អទេមិនដឹងថាតើព្រះអង្គព្រមយើងទៅជាមួយខ្ញុំទេមហេសីអូនមិនចង់ឲ្យយើងផ្លាស់ប្ដូររាជបុត្រាទេគ្រាន់តែទៅមើលសិនប៉ុណ្ណោះតាំងពីបុរាណមកតែងតាំងតែកូនច្បងពិតមែនថាយើងអើមានកំហុសតែផ្លាស់ប្ដូររាជបុត្រាអាចធ្វើនគររបស់យើងខ្ចាត់ខ្ចាយខ្ញុំម្ចាស់មិនមែនចង់ប្ដូររាជបុត្រាទេគ្រាន់តែចង់ទៅយ៉ាងជើដើម្បីដើរមើលជីវភាពប្រជារាស្ត្រល្អយើងក៏ចង់ទៅមើលដែលផ្ទាល់ភ្នែកដែរថាគួងអើពិតជាធ្វើបានល្អឬអត់ថាតើដូចជាយ៉ាងស៊ូបាននិយាយថាគេសន្សំសំចៃជួយដល់ប្រជារាស្ត្រដែរទេអូខ្ញុំម្ចាស់នឹងឲ្យគេរៀបចំរទេះសេះរួចហើយចេញដំណើរនេះជាដំណើរប្រអមជាជីងឯងមិនក៏អ៊ូអមម្លេះនោះគួងអើកំពុងតែចៃបបតោះទៅមើលទៅអរគុណអរគុណហើយលោកអរគុណឯបាជាព្រះអមជាជីជាមនុស្សល្អបាទអរគុណដល់ធម្មនៈទៀតណាបាទអូអរគុណខ្លាំងណាស់អរគុណថ្ងៃនេះយើងទៅបាទអរគុណហើយអរគុណខ្លាំងណាស់ហាមញ៉ាំញ៉ៃមិនពេកណាស់ប្រញាប់ប្រពន្ធអរគុណមែនអរគុណស្រួលហើយអរមេត្តាទីបាទសូមអរប្រគល់ព្រះម្ចាស់ជិញព្រះមេត្តាព្រះមេត្តាសូមការថ្វាយបង្គំព្រះបិតាព្រះមេតាក្រោកឡើងព្រះបិតាព្រះមេតាយើង
សូមយាងទៅខាងក្នុងសូមយាងព្រះមេដាព្រះមេដាសូមយាងលើកតែគួងអឺក្រាំទូនធម្មតាមួយសិភើនៅទីនេះក្រាំទូព្រះបិតាមេតបស្ទាក់ស្ទើកងតបមិនស្វាហាប់មេតបមិនអង់អាចកងតបមិនខ្លាហានមេតបមិនជលកងតបរត់ថយក្រោយមេតបមិនឆ្លាតវិនិច្ឆ័យបាត់បង់កងតបគួងអឺពេលនេះឯងលេងដឹកនាំតបធ្វើសឹកហើយមិនក៏មើលសិភើតបព្រះបិតាទូតមកគុំគិតថាដឹកនាំតបធ្វើសឹកក៏ដូចជាដឹកនាំប្រទេសដែរនៅក្នុងសិភើសរសេរថានៅក្នុងជួរកងតបបើមេតបខ្លាំងពូកែកងតបក៏ខ្លាំងដែរបត់យល់ថាការគ្រប់គ្រងប្រទេសបើសិនជាមានស្ដេចឆ្លាតប្រទេសនឹងបានរុងរឿងនិយាយបានល្អគឺទឹកទេយើងស្មានថាជាស្រាព្រះបិតាជួនកាលបត់មើលសិភៅដល់យប់ជ្រៅមានអារម្មណ៍ថាងងុយក៏ចង់ផឹកស្រាដាស់ស្មារតីតែពេលនឹកឃើញថាមានគ្រោះទុរភិក្ខបុតគួរតែរួមសុខរួមទុក្ខជាមួយប្រជារាស្ត្រទើបយកទឹកមកជំនួសស្រាគួងអើបុតឧស្សាហ៍ព្យាយាមគឺជារឿងល្អណាស់តែក៏មិនត្រូវធ្វើឲ្យខូចសុខភាពខ្លួនឯងដែរព្រះមេដាទូមានត្រូវណាស់ប៉ុន្តែបុតតែងតែគិតថាបុតថត់នៅក្នុងខ្សែរាជវង្សមិនគួរចាំតែទទួលផលស្រាប់ទេគួរតែចេះប្រុងប្រយ័ត្នហាមប្រាំខ្លួនឯងទើបស័ក្តិសមនឹងព្រះគុណដែលចិញ្ចឹមបីបាច់របស់ព្រះមេដាមេកាឈិននេះហត់ហើយឆាប់ទៅសម្រាប់ជន់ព្រះអង្គម្ចាស់ជិញព្រះជាយាសៀក៏នឿយហត់ដែរខ្ញុំម្ចាស់ទៅសម្រាប់មុនសិនហើយអូព្រះអង្គម្ចាស់យប់ជ្រៅហើយមេកាឈិនមិនសូវស្គាល់ផ្លូវត្រង់ជួរដំណើរគេទេនេះទៅចុះមេកាឈិនសូមជិញមកខាងនេះយាងមកយ៉ាងជ័យលើកនេះតើព្រះអង្គមានអារម្មណ៍បែបណាគួងអើពិតជាធ្វើខ្លួនជាគំរូឲ្យប្រជារាស្ត្រគោរពស្រឡាញ់មែនអញ្ចឹងរឿងបដូររាជបុត្រាតើព្រះអង្គមានប្រេតតម្រេះទីការត្រួតពិនិត្យលើកនេះពិតមែនថាយើងពេញចិត្តនឹងទង្វើរបស់គួងអើតែយើងនៅតែមានក្តីបារម្ភយើងខ្លាចថា
អ្វីដែលយើងបានឃើញគ្រាន់តែជាមួយផ្នែកតូចមួយយ៉ាងទៀតមកយើងដកហូតតំណែងយើងអឺអនាគតរបស់គេច្បាស់ជាវេទនាយើងមិនដាច់ចិត្តសោះឬមួយនេះថ្ងៃក្រោយចាំគិតទៀតត្រូវហើយទោះយ៉ាងណាក៏យងអឺជាសាច់មួយដុំដែលចេញពីខ្លួនខ្ញុំម្ចាស់ដែរខ្ញុំម្ចាស់ក៏មិនដាច់ចិត្តដូចតែគ្នានឹងខ្ញុំម្ចាស់គ្រាន់តែគិតដល់ទឹកដីមហាសួយមិនអាចគិតមនោសញ្ចេតនាផ្ទាល់ខ្លួនតែធ្វើឲ្យមហាសួយមានគ្រោះថ្នាក់នោះទេយើងនឹងពីទឹកចិត្តរបស់អូនប៉ុន្តែរឿងនេះត្រូវតែពិចារណាច្បាស់សិនចាំសម្រេចចិត្តតាមក្រោយអូតានេះមាននឹកយើងដែរទេព្រះអង្គម្ចាស់ជីងសូមប្រុងប្រយ័ត្នផងទេយ៉ាងមិញគ្រាន់តែខានជួបគ្នាតែប្រហែលថ្ងៃសោះឬមួយក៏នាងផ្លាស់ប្ដូរចិត្តហើយមិនមែនទេព្រះអង្គម្ចាស់ជីងព្រះអង្គនិងព្រះមហេសីសិតតែគង់នៅទីនេះសូមបីតែព្រះជាយាសៀវក៏នៅទីនេះដែរព្រះអង្គម្ចាស់ជីងមិនអាចធ្វើផ្ដេសផ្ដាសបានទេរឿងនេះមិនអីទេព្រះជាយាសៀវឲ្យយើងមកជូននាងទេអញ្ចឹងព្រះអង្គម្ចាស់ជីងត្រង់ជ្រាបថានេះគឺជាទឹកបតីរបស់ព្រះជាយាសៀវទេត្រង់ធ្វើនេះគឺដើម្បីឲ្យខ្ញុំម្ចាស់ជួយត្រង់ដណ្ដើមយកវាមានខាងកើតតែប៉ុណ្ណោះរឿងនេះយើងដូចជាមិនបានគិតសោះព្រះអង្គម្ចាស់ជីងបើសិនជាត្រង់ចង់សម្រេចកិច្ចការឲ្យបានឆាប់អញ្ចឹងសូមត្រង់យើងទៅវិញទៅហើយព្រះមហាសីខ្ញុំម្ចាស់នឹងជួយនិយាយល្អពីត្រង់ត្រង់មិនចាំបាច់ផ្ដំផ្ញើអ្វីនោះទេណានីហុយអើចេះយល់ហេតុផលយ៉ាងនេះថ្ងៃក្រោយច្បាស់ជារស់នៅជាមួយនឹងព្រះជាយាសៀវបានបើសិនជាយើងទៅវាមានខាងកើតបានយើងនឹងឲ្យព្រះបិតាតែងតាំងនាងជាស្នំថ្ងៃនេះបានជួបព្រះជាយាសៀវតើខ្ញុំម្ចាស់ដឹងថាព្រះជាយាយមានទឹកប្រតិទលីគិតគូដល់កិច្ចការធំព្រះអង្គម្ចាស់ជួបនាងគឺជាសំណាងរបស់ទ្រង អង្គម្ចាស់ខ្ញុំម្ចាស់ដឹងថាត្រង់នឹងឆាប់យាងមកហើយនេះទៅពីព្រោះឈិនហ៊ុយអើជាមនុស្សស្រីមានប្រាជ្ញាអូនសំឡាញ់យើងមានអូនមិនសំណុំពរអ្វីទៀតទេយើងមានអូនប្រៀបបីដូចជាមានគ្រប់យ៉ាងមានលៀបមានសំណាងគ្រប់មុខឯណាប្រអងម្ចាស់ជីងថ្ងៃរះខ្ពស់ណាស់ហើយគឺមិនទាន់ក្រោកឡើងទេអូព្រះពរម្ចាស់
ព្រះអង្គម្ចាស់ជីងបាននាំអ្នកបម្រើនៅក្នុងផ្ទះទៅភ្ជួររាស់តាំងពីមេឃមិនទាន់ភ្លឺម្ល៉េះព្រះពរទ្រង់បានផ្ដាំខ្ញុំម្ចាស់ថាកុំឲ្យដាស់ព្រះអង្គគឺជាងទេអីចាំយើងសោយរួចយើងនឹងទៅមើលដែរល្អបៃតាខ្ញុំម្ចាស់មកហើយអឺបៃតាបៃតាត្រង់នេះហត់ហើយពិតជាឆ្លាតមែនណាប្រាប់បៃតាខ្ញុំម្ចាស់ជួតញើអើអាបត្រីឆ្លាតមែនបៃតាសាច់ទឹកសិនតើគុំអឺរៀនចេះធ្វើស្រែពីកាលនោះអ្នកទាំងអស់គ្នានៅចាំទីនេះហើយយើងឡើងទៅមើលសិនព្រះលោកបងមកហូបទឹកបន្តិចសិនតើបៃតាសានចិត្តទៀតទៅប្រយ័ត្នផងព្រះអាយកាព្រះអាយកាយើងមកហើយព្រះបៃតាព្រះបៃតាព្រះបៃតាត្រង់យើងមកហើយគុំអើមើលទៅដូចជាក្រាន់បោដែរឲ្យបៃតាមើលបន្តិចមើលគុំទេវតាអើយសូមបើកភ្នែកមើលនេះជាដៃរាជបុត្រមហាសួយបើទេវតាមានភ្នែកគួរតែជូនពរឲ្យមហាសួយបានរុងរឿងព្រះបិតាប៉ុណ្ណឹងមិនអីទេបត់ទម្លាប់ទៅហើយអេកងទ័ពទាំងអស់នេះហេតុអីក៏នាំគ្នាមកធ្វើស្រែវិញកងទ័ពទាំងអស់នេះនៅរដូវធ្វើស្រែពួកគេមកជួយកម្មកបជួយរាស់ដីដល់ខែតំណេទើបទៅជំរំវិញខំហ្វឹកហាត់ល្អរៀបចំបានល្អណាស់បាទកងតបនឹងប្រជារាជនគរឈិនមិនពិនាទេខ្ញុំប្រកាសជាបានជួបគួរអនាគតដ៏ល្អម្នាក់ហើយ